ជាសួស្តីបងប្អូនអរគុណសូមស្វាគមន៍ចូលក្នុង Skye Co Channel នេះខ្ញុំនៅនិយាយអំពីតើយើងអាចទិញផ្ទះនៅអាមេរិកបានអត់បើសិនជាយើងជាជនបរទេសអត់មានសញ្ជាតិអាមេរិកចាយើងអាចទិញផ្ទះបានជនបរទេសណាក៏ដោយក៏អាចទិញផ្ទះនៅអាមេរិកបានដែរឲ្យតែមានលុយមិនថាយើងមានឬអត់មានសញ្ជាតិអាមេរិកទេតែមានចំណុចសំខាន់ដែលយើងត្រូវដឹងវិធីងាយស្រួលរបស់ជនបរទេសទិញអចលនទ្រព្យនៅអាមេរិកគឺប្រើលុយសុទ្ធទិញតែម្ដងដោយមិនមានការបង់រំលោះនេះជាវិធីងាយស្រួល ប៉ុន្តែក៏មានការបង់រំលោះដែរចំពោះជនបរទេសណាដែលត្រូវការប្រាវិធីសាស្ត្របង់រំលោះដោយខ្ចីលុយពីធនាគារជនបរទេសអាចខ្ចីលុយបង់រំលោះផ្ទះឬអចលនទ្រព្យដែលមានគ្រប់លក្ខណៈគេចង់បានបើសិនជាជនបរទេសនោះចង់ខ្ចីលុយជាលក្ខណៈបង់រំលោះគេត្រូវគ្រប់តាមការចង់បានលក្ខខណ្ឌរបស់គេមានដូចតទៅទី 1 គឺយើងត្រូវមានក្រេឌីតយ៉ាងហោចណាស់700%ទៅ800%ឡើងទៅទី 2 យើងត្រូវមានលុយកក់យ៉ាងហោចណាស់ 20% នៃចំនួនលុយដែលយើងខ្ចីសម្រាប់យកទៅទិញផ្ទះឬក៏ទិញសណ្ឋាគារឬក៏ទិញហាងហ្នឹងទី 3 យើងត្រូវមានលេខសង្គមកិច្ចមានបងប្អូនខ្លះគាត់អត់មានសញ្ជាតិជាអាមេរិកទេប៉ុន្តែគាត់មកនៅសហរដ្ឋអាមេរិកជាលក្ខណៈរស់នៅបណ្ដោះអាសន្នហើយជួនគេឲ្យ green card ហ្នឹងក្នុងរយៈពេល 10 ឆ្នាំទៅ20ឆ្នាំហើយបើទោះជាយើងអត់មានលេខសង្គមកិច្ចឬគេភាសាអង់គ្លេសគេហៅថា social security ហ្នឹងទេយើងត្រូវតែមាន លេខសម្រាប់ធ្វើការបង់ពន្ធនេះគេហៅថា individual taxpayer identification number អសរកាត់គឺ ITIN បើសិនជាយើងអត់មានលេខហ្នឹងទេយើងអាចដាក់ពាក្យសុំលេខហ្នឹងពីក្រសួងពន្ធដារបានដោយយើងបំពេញបែបបទសំណុំឯកសារ form W7 សំណុំឯកសារ W7 យើងអាចរកសំណុំឯកសារហ្នឹងបាននៅក្នុង website របស់ក្រសួងពន្ធដារបស់សហរដ្ឋអាមេរិកដើម្បីធ្វើការសុំភាគច្រើនអ្នកដែលទិញប័ណ្ណពីហ៊ុនបរទេសនៅសហរដ្ឋអាមេរិក គឺត្រូវមានលេខហ្នឹងបើសិនជាយើងមិនមែនជាសញ្ជាតិអាមេរិកដូច្នេះដើម្បីសុំលេខហ្នឹងយើងត្រូវចូលទៅក្នុង website ហ្នឹងហើយ download form W7 ហ្នឹងមកយកមកបំពេញពេលដែលយើងផ្ញើឲ្យគេពីបែបទឹកក្រោយមកគេនឹងផ្ញើលេខហ្នឹងឲ្យយើងខ្ញុំនឹងបង្ហាញជូនអំពីការបំពេញ សំណុំបែបបទហ្នឹងនេះសម្រាប់អ្នកដែលមានលេខសង្គមកិច្ចឬក៏ហៅថា social security នេះគឺសម្រាប់អ្នកដែលរស់នៅប្រទេសក្រៅមិនមែនជាសញ្ជាតិអាមេរិក ពុនរបស់យើងហ្នឹងគឺដើម្បីយើងអាចប្រើប្រាស់បានអនាគតទៅឧទាហរណ៍ថាយើងចំណេញលុយពីការវិនិយោគលើអចលនទ្រព្យឬក៏ការទិញបានពីហ៊ុនហ្នឹងអញ្ចឹងយើងត្រូវធ្វើពុនបើមិនយើងអត់ធ្វើពុនទេឧទាហរណ៍ថាយើងចង់មកនៅអាមេរិកឬមកលេងអាមេរិកជួនកាលហ្នឹងគេអាចគឺគេឲ្យយើងមកសហរដ្ឋអាមេរិកទេដោយសារតែយើងជាពាក់លុយពុនរបស់គេនេះសម្រាប់អ្នករស់ស៊ីរបៀបជាលក់អចលនទ្រព្យនៅសហរដ្ឋអាមេរិកប៉ុន្តែមិនមែនជាសញ្
ាជនអាមេរិកហ្នឹងគេទទួលបានសម្រាប់ជនបរទេសគឺមានលេខ9លេខដូចគ្នាគ្រាន់តែមួយគឺជា individual taxpayer identification number ហើយមួយទៀតគឺជា social security ចានេះគឺជាសំណុំឯកសារ form W7 ដែលយើងធ្វើការបំពេញសុំលេខរបស់គេជំនួសឲ្យលេខសង្គមគិច្ចដែលយើងអត់មានហើយដល់ពេលយើងបានលេខហ្នឹងទៅជួនកាលយើងអាចទទួលលុយបានមកវិញខ្លះពីរដ្ឋាភិបាលអាមេរិកព្រោះយើងបង់ពន្ធក្នុងការវិនិយោគរបស់យើងហ្នឹងដូច្នេះពេលដែលយើងធ្វើពន្ធហ្នឹងយើងអាចទទួលលុយហ្នឹងមកវិញបានទៅតាមប្រាក់ចំណូលដែលយើងមានចាសិទ្ធិនេះជាលើកដំបូងបងប្អូនបំពេញសំណុំឯកសារហ្នឹងដើម្បីសុំលេខហ្នឹងយើងចុចនៅខាងលើ apply for a new itin បើសិនជាយើងមានលេខហ្នឹងហើយឥឡូវផុតកំណត់យើងអាច renew on existing itin បានចាបងប្អូនអាចចូលទៅក្នុង website IRS ដើម្បីបំពេញសំណុំឯកសារសុំលេខហ្នឹងទៅពេលដែលយើងបានលេខហ្នឹងអញ្ចឹងយើងអាចធ្វើពន្ធបានជាមួយគេហើយជួនកាលពេលយើងធ្វើពន្ធអញ្ចឹងទៅជួនកាលយើងអាចទទួលលុយមកវិញបានព្រោះដោយសារយើងមិនមែនជាសញ្ជាតិអាមេរិកអត់រស់នៅសហរដ្ឋអាមេរិកដូច្នេះយើងអាចទទួលលុយហ្នឹងមកវិញបានដោយតែយើងបង់ពន្ធទៅឲ្យសហរដ្ឋអាមេរិកហ្នឹងហើយជួនកាលលុយហ្នឹងក៏អាចបានមកវិញដែរហ្នឹងទៅតាមប្រាក់ចំណូលដែលយើងមានចំណុចទី4នៅពេលដែលយើងចង់ខ្ចីប្រាក់ដើម្បីបង់រំលោះយកទៅបង់ថ្លៃផ្ទះហ្នឹងគឺយើងត្រូវមានប្រាក់ចំណូលយ៉ាងហោចណាស់បាន3ឆ្នាំនៅសហរដ្ឋអាមេរិកហើយមួយទៀតគឺចំណុចទី5យើងត្រូវមានការរស់នៅនៅសហរដ្ឋអាមេរិកយ៉ាងតិចគឺ2ឆ្នាំហើយមានការងារធ្វើប្រវត្តិការងារធ្វើយ៉ាងហោចណាស់2ឆ្នាំនេះសម្រាប់ជនបរទេសដែលមិនមានសញ្ជាតិអាមេរិកចាប់បើសិនជាយើងមាន green card លក្ខណៈ10ឆ្នាំ20ឆ្នាំឬក៏5ឆ្នាំគឺយើងអាចទិញផ្ទះនៅអាមេរិកបានប៉ុន្តែចំពោះបងប្អូនណាដែលគាត់អត់មាន green card អត់មានលេខសង្គមគិច្ចក៏យើងអាចទិញបានដូចគ្នាគ្រាន់ថាការខ្ចីលុយហ្នឹងគឺវាមានលក្ខណៈទៅតាមធនាគារឯកជនដូច្នេះចង់ខ្ចីបង់រំលោះផ្ទះត្រូវមានលក្ខណៈសម្បត្តិដូចខាងលើដែលខ្ញុំបានរៀបរាប់ជួនកាលជនបរទេសខ្លះអាចខ្ចីលុយរត់ទៅទិញផ្ទះបានដែរដែលគេហៅថា FHA loan សម្រាប់បងប្អូនដែលមានលេខសង្គមគិច្ចហើយនៅសម្រាប់បងប្អូនដែរគាត់មកជារបៀបជនភៀសខ្លួន
មានផ្លូវច្រើនយើងអាចមានលុយទិញផ្ទះសម្រាប់ជនបរទេសណាដែលរស់នៅសហរដ្ឋអាមេរិកមានសមត្ថភាពខ្ចីបង់រំលោះតាមប្រវត្តិប្រាក់ចំណូលបានពីការងារដែលធ្វើសម្រាប់អ្នកដែលអត់មាន Green Card ឬ Visa នៅអាមេរិកគឺមានការលំបាកនៅក្នុងការខ្ចីលុយសម្រាប់ទៅបង់រំលោះអ្នកឲ្យខ្ចីលុយអត់មានលទ្ធភាពស្រាវជ្រាវព្រោះអីព្រោះអ្នកដែលឲ្យខ្ចីលុយហ្នឹងធនាគារឬក៏ភ្នាក់ងារឯកជនសម្រាប់ឲ្យខ្ចីលុយហ្នឹងអត់មានធនធានគ្រប់គ្រាន់ក្នុងការស្រាវជ្រាវរកពីប្រាក់ចំណូលរបស់យើងពី Credit History ពីប្រវត្តិឥណទានរបស់យើងដូច្នេះហើយបានជាគេអត់ឲ្យយើងខ្ចីលុយទេតែជនបរទេសខ្លះអាចខ្ចីលុយពីភ្នាក់ងារឯកជនបានដែលការប្រាក់នេះវាខ្ពស់នឹងត្រូវបង់កក់យ៉ាងតិចណាគឺ 30% ទៅ 50% នៃតម្លៃផ្ទះជួនកាលភ្នាក់ងារឯកជននឹងអត់ឲ្យខ្ចីទៀតអាហ្នឹងទៅតាមប្រាក់ចំណូលរបស់យើងលុយដែលយើងមានសួរថាឥឡូវជនបរទេសមិនមានសញ្ជាតិអាមេរិកចង់ទិញផ្ទះនឹងជាលក្ខណៈជួលឲ្យគេហើយយើងនឹងនៅស្រុកយើងគឺនៅស្រុកខ្មែរឬក៏នៅស្រុកណាផ្សេងមិនមែននៅអាមេរិកតើយើងធ្វើបានអត់បើសិនជាបងប្អូនចង់ទិញផ្ទះដាក់ជួលឲ្យគេនៅអាមេរិកជារបៀបអាជីវកម្មឬគេហៅថា rental ឬ investment property បងប្អូនអាចប្រើការខ្ចីលុយពីកម្មវិធីប្រាក់កម្ចីរបស់ជនបរទេសតាមរយៈ website នៅខាងក្រោមដែលខ្ញុំនឹងដាក់ជូនមួយគឺឈ្មោះថា First Capital Group HSBC និងមួយទៀតឈ្មោះថា Quantic Bank នេះគឺជាធនាគារពីរដែលធ្វើឲ្យយើងអាចខ្ចីលុយបានជាលក្ខណៈជនបរទេសទិញរបៀប investment property ទិញរបៀបវិនិយោគទៅលើការទិញផ្ទះនៅសហរដ្ឋអាមេរិកការខ្ចីរបៀបកម្មវិធីនេះអាចទទួលកើតមានព្រោះយើងអត់មានគម្រោងរស់នៅអាមេរិកទេតែចង់មានផ្ទះជួលដាក់ជួលឲ្យគេនៅអាមេរិកភាគច្រើនការទិញរបៀបជាផ្ទះជួលឬក៏ investment property ហ្នឹងគឺមានការប្រាក់ខ្ពស់សម្រាប់ជនបរទេសហើយការប្រាក់ហ្នឹងអាចមានរហូតពី 5% រហូតដល់ 10% ហ្នឹងទៅតាមដំណំបែបប័ណ្ណដែលយើងពេញនឹងបង្ហាញគេអំពីប្រាក់ចំណូលរបស់យើងជាពិសេសគឺគេចង់ដឹងថាយើងអាចមានលទ្ធភាពបង់ឬក៏អត់មានកម្មវិធីជាច្រើនទៀតដែលជនបរទេសអាចមករស់នៅសហរដ្ឋអាមេរិកដោយយើងធ្វើជាលក្ខណៈវិនិយោគនៅប្រទេសអាមេរិកឧទាហរណ៍បើសិនជាយើងចង់មកអាមេរិកហើយយើងមានលុយយ៉ាងហោចណាស់$900,000ដូច្នេះយើងអាចមកដាក់ធ្វើជាវិនិយោគនៅសហរដ្ឋអាមេរិកបានអញ្ចឹងគេនឹងឲ្យវីសាជាលក្ខណៈវីសាសម្រាប់វិនិយោគចា៎ពីមុនមកហ្នឹងគឺយើងគេត្រូវការតែ500,000ទេតែឥឡូវហ្នឹងគឺគេឡើងរហូតដល់900,000ចា៎900,000សម្រាប់ការវិនិយោគទៅលើតំបន់ជនបទណានានានៅសហរដ្ឋអាមេរិកហើយបើយើងចង់មកជាលក្ខណៈវីសាសម្រាប់វិនិយោគប៉ុន្តែយើងចង់មកនៅជាលក្ខណៈទីក្រុងដូច្នេះយើងត្រូវវិនិយោគនៅតំបន់ទីក្រុងហ្នឹងយើងហៅណា1,800,000ចា1,800,000ទើបយើងអាចបានវីសានឹងបានពីមុនមកគឺគេកំណត់តែ1,000,000ទេតែឥឡូវហ្នឹងត្រូវឡើងដល់1,800,000ហ្នឹងសម្រាប់ដែលអ្នកចង់មកនៅក្រុងហើយត្រូវវិនិយោគទៅកន្លែងតំបន់ទីក្រុងហ្នឹងឧទាហរណ៍បើយើងចង់មកដែរប៉ុន្តែយើងមកជាលក្ខណៈវីសាក្នុងតម្លៃ900,000ហ្នឹង900,000វិនិយោគទៅលើអចលនៈទ្រព្យដែលមាននៅសហរដ្ឋអាមេរិកហ្នឹងនៅតាមជនបទហ្នឹងអញ្ចឹងយើងអាចមកបានហើយវីសានោះគឺជាវីសាពិសេសដែលគេហៅថា EB5 បងប្អូនអាចមើលបន្ថែមទៀត search នៅក្នុង Google ទៅ EB5 visa ហ្នឹងយើងនិយាយដឹងតែគឺជាវីសារបៀបម៉េចគឺជាវីសាសម្រាប់អ្នកជនអន្តោប្រវេសន៍ធ្វើការវិនិយោគមកលើប្រទេសអាមេរិកជាពិសេសគឺទិញអចលនៈទ្រព្យអញ្ចឹងខ្ញុំសូមជំរាបដល់ទៀតបើសិនជាយើងចង់មកអាមេរិកយើងបានមកដូចគ្នាទី1គឺយើងទិញអចលនៈទ្រព្យនៅជនបទដែលការវិនិយោគរបស់យើងមានតម្លៃជាង900,000ចា៎ហើយបើសិនជាយើងទិញអចលនៈទ្រព្យនៅទីក្រុងអញ្ចឹងការវិនិយោគរបស់យើងត្រូវមានយ៉ាងហោចណាស់1,800,000ដូច្នេះរដ្ឋាភិបាលអាមេរិកនឹងផ្ដល់ជាវីសាឲ្យយើងបានគេហៅថា EB5 Immigrant Investor Program ខ្ញុំនឹងដាក់ link នៅខាងក្រោមឲ្យបងប្អូនបានដឹងថាតើ EB5 នឹងមានលក្ខណៈបែបណាវីសានេះគឺយើងអាចទទួលបាន Green Card តាមលុយវិនិយោគឬមានជាលក្ខណៈ Business ដែលជួលអ្នកធ្វើការនៅអាមេរិកយ៉ាងហោចណាស់10នាក់ធ្វើការពេញម៉ោងចាឧទាហរណ៍បើសិនជាយើងមានលុយ900,000វិនិយោគហ្នឹងអញ្ចឹងយើងវិនិយោគទៅជួនកាលយើងត្រូវវិនិយោគជាលក្ខណៈបើកជា Business ឲ្យជួលជនជាតិអាមេរិកចំនួនយ៉ាងហោចណាស់10នាក់ហើយទាំង10នាក់ហ្នឹងត្រូវធ្វើការពេញម៉ោងអញ្ចឹងគេនឹងឲ្យជាវីសារបៀបជាលក្ខណៈ business ឲ្យវីសាប្រភេទនេះគឺដូចគ្នាគឺ EB5 ហ្នឹងគេនឹងផ្ដល់ឲ្យជា green card ដូចគ្នាហើយឥឡូវបើសិនជាយើងថាឥឡូវខ្ញុំចង់ទិញហើយនឹងលក់ផ្ទះហ្នឹងខ្ញុំបានទិញអចលនៈទ្រព្យហើយខ្ញុំចង់លក់អចលនៈទ្រព្យហ្នឹងអញ្ចឹងខ្ញុំត្រូវធ្វើម៉េចយើងអាចទិញលក់បានដូចគ្នាដូចជាជនជាតិអាមេរិកដែរប៉ុន្តែគ្រាន់តែការទិញលក់របស់យើងហ្នឹងគឺយើងត្រូវបង់ពន្ធយ៉ាងហោចណាស់ 15% ចា៎ពេលដែលយើងលក់ហ្នឹងគឺយើងត្រូវបង់ពន្ធទៅឲ្យរដ្ឋាភិបាលអាមេរិក 15% នៃចំនួនទឹកប្រាក់ដែលលក់នេះសម្រាប់អ្នកដែលមិនមានសញ្ជាតិអាមេរិកចាខ្ញុំសូមជម្រាបម្ដងទៀតយើងអាចទិញលក់ផ្ទះយើងលក់ផ្ទះហ្នឹងទៅជាលក្ខណៈ investment property ហ្នឹងប៉ុន្តែយើងត្រូវបង់យ៉ាងហោចណាស់ 15% នៃចំនួនទឹកប្រាក់ដែលយើងលក់ហ្នឹងសម្រាប់ជនបរទេសមិនមានសញ្ជាតិអាមេរិកចាខ្ញុំសូមអរគុណបងប្អូនអស់គ្នាដែលបានចូលក្នុង channel នេះខ្ញុំសូមចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗទៀតដែលខ្ញុំបង្កើតឡើងអរគុណច្រើនជម្រាបលាសុខសប្បាយទាំងអស់គ្នា